សូមជម្រាបសួរដល់សាធារណជននិងអ្នកសារព័ត៌មានទាំងអស់ជាទីរាប់អាននារសៀលនេះនាងខ្ញុំសូមធ្វើបច្ចុប្បន្នភាពអំពីសភាពការនៃការឈ្លានពានរបស់ភាគីថៃមកលើដែនអធិបតេយ្យរបស់កម្ពុជានៅក្នុងយុទ្ធភូមិភាគទី4និងទី5គិតមកដល់ថ្ងៃទី16ខែធ្នូឆ្នាំ2025នេះគឺជាថ្ងៃទី10ហើយដែលយោធាថៃបានធ្វើសកម្មភាពបើកការឈ្លានពាននិងរំលោភបំពានមកលើកម្ពុជាភាគីថៃនៅតែបន្តការរំលោភបំពាននៅកិច្ចព្រមព្រៀងបទច្បាញ់និងសេចក្តីថ្លែងការណ៍រួមស្តីពីសន្តិភាពរវាងកម្ពុជាថៃដែលបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025ស្ថានភាពនៃការគំរាមកំហែងនិងឈ្លានពានរបស់ភាគីថៃមកលើតំបន់មួយចំនួនក្នុងដែនអធិបតេយ្យរបស់កម្ពុជា1ស្ថានភាពជួរមុខនៅក្នុងសមរភូមិទិសយុទ្ធភូមិភាគទី4និងនៅក្នុងភូមិសាស្ត្រខេត្តព្រះវិហារខេត្តឧត្តរមានជ័យភាគីថៃបានបន្តបាញ់ប្រហារមកលើកម្ពុជាដែលគិតចាប់តាំងពីវេលាម៉ោង11:00នាទីរហូតដល់ម៉ោង15:00នាទីថ្ងៃទី16ខែធ្នូឆ្នាំ2025នេះចាប់តាំងពីវេលាម៉ោង1:37នាទីរហូតដល់ម៉ោង3:00នាទីរសៀលយោធាថៃបានបាញ់ប្រហារយ៉ាងខ្លាំងនៅភូមិសាស្ត្រប្រាសាទព្រះវិហារដោយប្រើប្រាស់រថយន្តបាញ់រ៉ុកែត DTI 2នៅភូមិសាស្ត្រភ្នំខ្មោចនិងនៅអានសេសយោធាថៃបានប្រើប្រាស់ drone ទម្លាក់គ្រាប់បែកនិងមានការបាញ់ផ្សែងពុលចូលទៅក្រោយភូមិសាស្ត្រវត្តកែវសិក្ខាគិរីស្វរៈប្រាសាទព្រះវិហារនិងបានបាញ់ផ្លោងកំភ្លើងប្រភេទ155មីលីម៉ែត្រចូលទៅក្នុងភូមិសាស្ត្រភ្នំខ្មោចនៅក្នុងភូមិសាស្ត្រភ្នំ333យោធាថៃបានប្រើប្រាស់កម្លាំងពិសេសធ្វើសកម្មភាពនិងបានប្រើប្រាស់រថក្រោះនិងកម្លាំងថ្មើរជើងចូលក្នុងភូមិសាស្ត្រជប់អង្គញ់ប្រាសាទតាក្របីនិងថ្មឆាត់ចំពោះស្ថានភាពនៅក្នុងភូមិសាស្ត្រផ្សេងទៀតមានសភាពស្ងប់ស្ងាត់ប៉ុន្តែកងកម្លាំងរបស់យើងនៅតែបន្តតាមដានដោយយកចិត្តទុកដាក់ក្នុងនិងប្រុងប្រយ័ត្នខ្ពស់បំផុតក្នុងការបំពេញតួនាទីរបស់ខ្លួន2ស្ថានភាពជួរមុខនៅក្នុងសមរភូមិទិសយុទ្ធភូមិភាគទី5ក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យនិងខេត្តពោធិ៍សាត់ភាគីថៃបានបន្តបាញ់ប្រហារមកលើកម្ពុជាគិតចាប់តាំងពីវេលាម៉ោង11:00នាទីរហូតដល់ម៉ោង15:00នាទីរសៀលថ្ងៃទី16ខែធ្នូឆ្នាំ2025នៅវេលាម៉ោង11:19នាទីយោធាថៃបានបន្តផ្លោងចូលក្នុងភូមិសាស្ត្រក្រោយភូមិជោគជ័យនៅវេលាម៉ោង13:35នាទីយោធាថៃបានប្រើប្រាស់ drone ពំគ្រាប់ទម្លាក់នៅភូមិសាស្ត្រអូភ្លុកដំរីចំពោះភូមិសាស្ត្ររតីផ្សេងទៀតមានសភាពស្ងប់ស្ងាត់ប៉ុន្តែកងកម្លាំងរបស់យើងនៅបន្តតាមដានដោយយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះស្ថានភាពផ្សេងទៀតក្រសួងការពារជាតិនឹងធ្វើបច្ចុប្បន្នភាពតាមរយៈเพจផ្លូវការរបស់ក្រសួងការពារជាតិជូនទស្សនិកជននិងអ្នកសារព័ត៌មានសូមធ្វើការបញ្ជាក់ជូនសាជាថ្មីថាគោលដៅនៃការវាយប្រហារការពារខ្លួនរបស់កម្ពុជាគឺផ្ដោតតែលើគោលដៅយោធាថៃប៉ុណ្ណោះមិនសំដៅលើគោលដៅជនស៊ីវិលឬក៏ទីកន្លែងស៊ីវិលណាមួយឡើយប៉ុន្តែភាគីថៃទៅវិញទេដែលធ្វើការបាញ់ប្រហារដែលទៅលើទីតាំងប្រជាជនស៊ីវិលរបស់កម្ពុជានិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលរបស់កម្ពុជាបានធ្វើឲ្យប្រជាពលរដ្ឋស៊ីវិលស្លូតត្រង់កម្ពុជាបាត់បង់ជីវិតរហូតដល់15នាក់ក្នុងនោះមានទារក1នាក់ផងដែរនិងរងរបួសរហូតដល់76នាក់នេះជាតួលេខគិតត្រឹមថ្ងៃទី16សកម្មភាពដែលគ្មានទំនួលខុសត្រូវនិងខុសច្បាប់បែបនេះបង្កគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរបំផុតចំពោះមិនត្រឹមតែសម្រាប់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងប៉ះពាល់ទៅដល់មូលដ្ឋានគ្រឹះនៃសណ្ដាប់ធ្នាប់អន្តរជាតិផងដែរអ្នកនាំពាក្យក្រសួងការពារជាតិទាមទារយោធាថៃបញ្ឈប់រាល់ទង្វើឈ្លានពានរបស់ខ្លួនបញ្ឈប់ការផ្សាយព័ត៌មានបំភ្លៃខុសពីការពិតបញ្ឈប់ការវាយប្រហារដោយមិនរើសអើងមិនរើសគោលដៅជាពិសេសទៅលើជនស៊ីវិលស្លូតត្រង់ហេដ្ឋារចនាសម្ព័ន្ធស៊ីវិលបញ្ឈប់ការវាយប្រហារបំភ្លេចបំផ្លាញទៅលើទីតាំងប្រវត្តិសាស្ត្រដែលជាទីតាំងមិនត្រឹមតែជាសម្បត្តិវប្បធម៌ដ៏មានតម្លៃរបស់កម្ពុជាប៉ុណ្ណោះទេប៉ុន្តែសម្រាប់មនុស្សជាតិទាំងមូលនិងបញ្ឈប់ការផ្សព្វផ្សាយព័ត៌មានមិនពិតសប្រែទៅជាខ្មៅជាបន្ទាន់ក្នុងន័យនេះកម្ពុជាសូមអំពាវនាវសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃនិងសកម្មភាពឧក្រិដ្ឋកម្មសង្គ្រាមខុសច្បាប់របស់ថៃម្ដងហើយម្ដងទៀតដោយទាមទារឲ្យថៃទទួលខុសត្រូវទាំងស្រុងចំពោះការរំលោភបំពានដ៏កម្រោលនេះកម្ពុជាអំពាវនាវឲ្យថៃបញ្ឈប់រាល់អរិភាពជាបន្ទាន់ដោយដកកម្លាំងចេញពីដែនអធិបតេយ្យរបស់កម្ពុជានិងជៀសវាងសកម្មភាពឈ្លានពានដែលគំរាមកំហែងដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់នេះខ្ញុំសូមជម្រាបជូនផងដែរថានៅព្រឹកនេះ
អាដាមឧត្តមសេនីយ៍ឯករដ្ឋតារារដ្ឋរដ្ឋលេខាធិការក្រសួងការពារជាតិបានជួបពិភាក្សាការងារជាមួយគណៈប្រតិភូគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមកម្ពុជា ICRC ប្រធានគណៈប្រតិភូគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហម ICRC បានផ្ដល់ព័ត៌មានអំពីការចុះទៅសួរសុខទុក្ខលើកទី4របស់ខ្លួនរបស់យោធិនកម្ពុជាទាំង18រូបដែលកំពុងស្ថិតនៅក្រោមការឃុំក្រងរបស់យោធាថៃក្រោយការចាប់ខ្លួនដោយខុសច្បាប់ដោយយោធាថៃចាប់ពីថ្ងៃទី29ខែកក្កដាឆ្នាំ2025ដោយបានបញ្ជាក់ផងដែរថាយោធិនរបស់យើងទាំង18នាក់ដែលកំពុងស្ថិតនៅក្រោមការឃុំក្រងរបស់ថៃគឺមានសុខភាពនិងមានសុខភាពល្អទាំងអស់គ្នាក្នុងពេលនោះក្រសួងការពារជាតិក៏បានអំពាវនាវឲ្យគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហម ICRC បន្តត្រួតពិនិត្យនិងតាមដានសុខភាពសុវត្ថិភាពនិងលក្ខខណ្ឌរស់នៅរបស់យោធិនទាំង18នាក់ដោយគោរពតាមច្បាប់មនុស្សធម៌អន្តរជាតិនិងទាមទារឲ្យថៃដោះលែងកងកម្លាំងរបស់យើងទាំង18នាក់នោះវិលត្រឡប់ឲ្យវិញឲ្យបានឆាប់រហ័សជាទីបំផុតនិងដោយសុវត្ថិភាពរាជរដ្ឋាភិបាលក្រសួងការពារជាតិនិងកងយុទ្ធពលខេមរៈភូមិន្ទសូមបញ្ជាក់ជូនសារជាថ្មីថាយើងមិនដែលបោះបង់កងកម្លាំងយើងណាម្នាក់ចោលនោះឡើយទោះក្នុងកលៈទេសៈណាក៏ដោយក្រសួងការពារជាតិក៏បានអំពាវនាវឲ្យគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហម ICRC ជួយជំរុញឲ្យយោធាថៃបញ្ឈប់រាល់អរិភាពជាបន្ទាន់ដោយដកកម្លាំងចេញពីដែនអធិបតេយ្យភាពរបស់កម្ពុជានិងជៀសវាងសកម្មភាពឈ្លានពានដែលគំរាមកំហែងដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ផងដែរសូមគូបញ្ជាក់ផងដែរថាគិតមកដល់ម៉ោងនេះវីរៈកងទ័ពវីរៈនគរបាលកម្ពុជាបាននឹងកំពុងឈរជើងយ៉ាងរឹងមាំស្វាហាប់មោះមុតនិងនៅតែតស៊ូយ៉ាងស្វិតស្វាញតតាំងជាមួយសត្រូវឈ្លានពាននៅគ្រប់សមរភូមិទាំងអស់នៅក្នុងកាតព្វកិច្ចរបស់ខ្លួនដើម្បីការពារបូរណភាពទឹកដីរបស់កម្ពុជាយើងក៏បញ្ជាក់ឡើងវិញនៅសិទ្ធិស្វ័យការពារដែលអធិបតេយ្យរបស់យើងដោយដែលមានចែងនៅក្នុងច្បាប់អន្តរជាតិដើម្បីការពារទឹកដីនិងប្រជាជនរបស់យើងទោះបីក្នុងតម្លៃណាក៏ដោយសូមប្រជាពលរដ្ឋទាំងអស់ជឿជាក់និងលើកទឹកចិត្តដល់វីរៈកងទ័ពវីរៈនគរបាលដ៏អង់អាចក្លាហានរបស់យើងដែលកំពុងប្រយុទ្ធតស៊ូយ៉ាងខ្លាំងក្លានៅគ្រប់សមរភូមិទាំងអស់រាជរដ្ឋាភិបាលកងទ័ពនិងប្រជាជនរួបរวมគ្នាជាធ្លុងមួយនៅក្នុងការការពារទឹកដីសេចក្តីថ្លៃថ្នូរនិងអធិបតេយ្យភាពរបស់យើងដោយអង់អាចក្លាហាននិងដោយមិនងាករេទោះក្នុងកលៈទេសៈណាក៏ដោយ